គ្រោះក្នុងចំនួនដីធ្លីនៅខេត្តព្រះវិហារទាមទារគោយន្តនិងសម្ភារៈមួយចំនួនទៀតត្រឡប់មកវិញសម្រាប់ជាមធ្យោបាយចិញ្ចឹមជីវិតក្រោយពីចេញពីពន្ធនាគារខណៈផ្ទះសម្បែងត្រូវបានអាជ្ញាធរដុតបំផ្លាញក្នុងព្រឹត្តិការណ៍បង្ក្រាបដោយហិង្សាកាលពីជាង2ខែមុនព្រឹត្តិការណ៍បង្ក្រាបនៅខេត្តព្រះវិហារកាលពីថ្ងៃទី6មីនាឆ្នាំ2024ផ្ដោតទៅលើពលរដ្ឋជាង100គ្រួសារនៅឃុំស្រយ៉ង់ស្រុកគិលែនខេត្តព្រះវិហារឈានដល់ការដុតផ្ទះសម្បែងប្រជាពលរដ្ឋរាប់សិបខ្នងចាប់ខ្លួនពលរដ្ឋ28នាក់ដាក់ពន្ធនាគារនិងមួយចំនួនទៀតរត់ចូលព្រៃដើម្បីស្វែងរកកន្លែងមានសុវត្ថិភាពការបង្ក្រាបដោយហិង្សារបស់កងកម្លាំងរដ្ឋាភិបាលនាពេលនោះដើម្បីបបហេតុការពារក្រុមហ៊ុនសេឡាដាមិច Co Ltd ដែលទទួលបានដីសម្បទានពីរដ្ឋាភិបាលអ្នកចេញពីពន្ធនាគារម្នាក់សូមមិនបញ្ចេញឈ្មោះប្រាប់ VOD នៅថ្ងៃទី15ឧសភានេះថាបច្ចុប្បន្នលោកនិងពលរដ្ឋជាង20នាក់ផ្សេងទៀតប្រឈមនឹងបញ្ហាជីវភាពជាខ្លាំងក្រោយពីចេញពីពន្ធនាគាររយៈពេល1ខែទៅនេះលោកថាបញ្ហានេះដោយសារអាជ្ញាធរមិនប្រគល់គោយន្តម៉ូតូឲ្យវិញតាមការសន្យារបស់តុលាការមុនការដោះលែងពួកគេខណៈសម្ភារៈទាំងនោះត្រូវបានរឹបអូសនៅថ្ងៃដែលអាជ្ញាធរបង្ក្រាបដោយហិង្សាប្រភពនោះបញ្ជាក់ថាគោយន្តនិងម៉ូតូជាមធ្យោបាយចិញ្ចឹមជីវិតសម្រាប់កសិករដែលលោកចង់ឃើញតុលាការខេត្តព្រះវិហារគោរពពាក្យសន្យាប្រគល់សម្ភារៈទាំងអស់នោះឲ្យពួកគេវិញក្រៅពីនេះលោកបដិសេធចំពោះអភិបាលរងខេត្តព្រះវិហារលោកនុកវុធីដែលចោទពួកគេកន្លងទៅថាជាអ្នកប្រើអំពើហិង្សាលើអាជ្ញាធរខណៈលោកថាហេតុការណ៍នាពេលនោះអាជ្ញាធរទេជាអ្នកបង្កហេតុមុនគឺបន្ទោសគ្រាប់បែកផ្សែងដើម្បីចាប់ពលរដ្ឋអត់បន្ទោសអត់ទៅយន្តគឺយើងអត់មានបានរកអីសងគេទេឥឡូវអង្គការគេកំពុងតែចាប់ផ្ដើមរឹបគេចាប់ផ្ដើមមកមានបងចង់រងថ្ងៃបងទីតាមបងខាតបងទីប្រហែលខែបងគាត់ថាសុំប្រាសុំឲ្យអាជ្ញាធរគាត់ពលរបស់មកជាកយន្តម៉ូតូអីហ្នឹងពលឲ្យពួកខ្ញុំវិញបានឆាប់ឆាប់ផងព្រោះតែដែរពួកខ្ញុំជាអ្នកអត់ស្ដាប់ក្រអញ្ចឹងហើយបានរបស់ហ្នឹងមកដើម្បីរកស៊ីដោះស្រាយចាំជាគ្រួសារបើសិនជាអត់ទេនៅទុកពជាពេលអញ្ចឹងរហូតតែជាអាចនឹងធ្លាក់ក្នុងដៅជ្រៅជាងមុនទៀតបើសិនជានៅជាពេលពលរដ្ឋមានចំនួនដីធ្លីម្នាក់ទៀតគឺអ្នកស្រីធៀងឡានិយាយថាក្រោយពីចេញពីពន្ធនាគារអ្នកស្រីបាត់បង់អ្វីៗទាំងអស់សូម្បីតែប្តីអ្នកស្រីក៏ត្រូវបែកផ្លូវគ្នាដោយសារបញ្ហាចំនួនដីធ្លីនេះផងដែរអ្នកស្រីបន្តថាបច្ចុប្បន្ននេះអ្នកស្រីកំពុងរងគ្រោះផ្ទួនៗបាត់បង់ប្តីគ្មានផ្ទះសម្បែងគ្មានដីសម្រាប់បង្កបង្កើនផលហើយសម្ភារៈម៉ូតូនិងគោយន្តត្រូវបានអាជ្ញាធររឹបអូសអស់គ្មានសល់ដែលការនេះអ្នកស្រីឡាទទូចឲ្យតុលាការខេត្តជួយពន្លឿនដោះស្រាយប្រគល់សម្ភារៈគោយន្តនិងម៉ូតូជូនពលរដ្ឋវិញដើម្បីយកមកប្រកបមុខរបរចិញ្ចឹមជីវិតឡើងវិញបាទប្រទេសប្រទេសអស់របស់គេយកអស់ប្តីប្រពន្ធក៏ប្តីបាក់គ្នាអស់បងចាធំដូចថាអាចពាក់លេខថាបងជិបធនាគារផងទុកធំណាស់បងខ្ញុំគុណនេះឯងទៀតឲ្យលោកអង្គធនាគារនេះឯងទៀតបងបងមានទុកធំទីលំនៅក៏គ្មានអាគ្រួសារក៏បែកបាក់ចេញមកពីគុកទៅបងយន្តតូគេអូយកអស់តែក៏គ្មានអាទីលំនៅក៏គ្មានប្រទេសក៏គេអត់ឆេះអស់បងដោយឡែកស្ថាបនិកគណៈបកកែតម្រង់កម្ពុជាលោកអ៊ូចន្ទរតលើកឡើងថាការពន្យាពេលប្រគល់សម្ភារៈឲ្យអ្នកភូមិដែលជាមធ្យោបាយចិញ្ចឹមជីវិតជាការបង្កើតបន្ទុកដល់ពលរដ្ឋរងគ្រោះអ្វីដែលសំខាន់ព្រោះការដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋដែលជាជនយើងចាត់ទុកថាជាអ្នករងគ្រោះនឹងគួរតែពិចារណាផ្ដល់ឲ្យវិញឲ្យទាន់ពេលវេលាព្រោះគាត់បានរងគ្រោះនឹងវាច្រើនម្ល៉េះហើយការបាត់បង់ពេលវេលារៀបចំក្រុមគ្រួសាររៀបចំជីវភាពឡើងវិញនឹងវាត្រូវការចាំបាច់ទាក់ទិននឹងរឿងនេះ VOD មិនទាន់អាចទាក់ទងអ្នកនាំពាក្យតុលាការខេត្តព្រះវិហារលោកស្រីវុធានិងអភិបាលរងខេត្តព្រះវិហារលោកនុកវុធីដើម្បីសុំការបកស្រាយជុំវិញបញ្ហានេះបាននៅឡើយទេយ៉ាងណាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខានិយាយថាបើដោយការអះអាងរបស់ពលរដ្ឋមែនពលរដ្ឋខ្លាចជាជនរងគ្រោះផ្ទួនៗក្រោយចំណាត់ការរបស់អាជ្ញាធរបើសិនជាយើងធ្វើបែបអញ្ចឹងមានន័យថាកំពុងតែការដាក់សម្ពាធនឹងធ្វើឲ្យប្រជាពលរដ្ឋកាន់តែរងគ្រោះណាពីបញ្ហាជីវភាពបញ្ហាអយុត្តិធម៌ផងបញ្ហាជីវភាពផងបញ្ហាអីផងអានឹងកាន់តែធ្វើឲ្យមានសម្ពាធស្មុគស្មាញអញ្ចឹងជារឿងដែលខ្ញុំស្នើជាអាជ្ញាធរល្មមដល់ពេលគិតគូរពីបញ្ហាប្រជាពលរដ្ឋអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋយើងជាអាជ្ញាធររដ្ឋដែលមានកាតព្វកិច្ចក្នុងការដោះស្រាយបញ្ហារបស់ពលរដ្ឋនៅតាមមូលដ្ឋាននីមួយៗនឹងហើយបាទកាលពីថ្ងៃទី16មេសាឆ្នាំ2024តុលាការខេត្តព្រះវិហារសម្រេចដោះលែងពលរដ្ឋ28នាក់ដែលរងការចោទប្រកាន់ថាទន្ទ្រានកាន់កាប់ដីរដ្ឋខុសច្បាប់នៅស្រុកគូលែនខេត្តព្រះវិហារឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្រោមការឃ្លាំមើលរបស់តុលាការខេត្ត យ៉ាងណាសង្គមស៊ីវិលរកឃើញថាការផ្ដល់ដីសម្បទានសេដ្ឋកិច្ចឲ្យក្រុមហ៊ុនសេឡាដាមេខ LTD ក្រោមហេតុផលអភិវឌ្ឍដំណាំកៅស៊ូនៅស្រុកគូលែនខេត្តព្រះវិហារបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋជិត1000គ្រួសារជំរុញឲ្យមានការលើកឡើងថានយោបាយផ្ដល់ដីសម្បទានរបស់រដ្ឋាភិបាលពង្រីកអយុត្តិធម៌ដល់សហគមន៍ក្រីក្រស្ទើរតែគ្រប់ទីកន្លែងក្នុងផ្ទៃប្រទេសខ្ញុំបាទប៉ុលសម្បត្តិ VOD។